បាទអូខេសួស្តីទាំងអស់គ្នាថ្ងៃនេះវិលមកជួបខ្ញុំម្ដងទៀតហើយខ្ញុំខានផុសនៅក្នុង YouTube ខ្ញុំយូរអញ្ចឹងមួយថ្ងៃមុនទាំងអស់គ្នាច្បាស់ជាឃើញខ្ញុំផុសមួយ clip ឯពាក់ព័ន្ធជាមួយដំណាំវ៉ានីឡាតែថ្ងៃនេះខ្ញុំមកនិយាយពីសភៅវិញពួកកន្លងមកមានអ្នកគាត់ចាប់អារម្មណ៍ចង់បានសភៅរបស់ជាតិអសុបច្រើនអញ្ចឹងណាហើយកាលនោះខ្ញុំមានតហ្វាលទេបណ្ដាលើនេះសម្រាប់អ្នកដែលចង់បានប្រភេទសភៅរបស់ជាតិអសុបនេះរោគជាសកម្ពុជាអាចទុកនៅផ្ទះសម្រាប់មើលព្យាបាលជំងឺឬមួយយ៉ាងស្គាល់រោគជាតិដោយខ្លួនឯងអញ្ចឹងណាដើម្បីឲ្យច្បាស់កុំឲ្យយើងច្រឡំអញ្ចឹងពីមុនខ្ញុំលក់តែជា file ទេតែឥឡូវខ្ញុំមានជាសភៅស៊ីលក់ហ្មងអញ្ចឹងណាបាទទាំងអស់គ្នាចង់បានអាចតេតូមកខ្ញុំបានតាម Telegram ខ្ញុំនឹងដាក់ខាងក្រោមហើយកន្លងមកក៏ខ្ញុំសុំទោសចំពោះអតិថិជនមួយចំនួនដែរដែលមានការយឺតយ៉ាវក្នុងការផ្ញើសភៅជូនព្រោះដោយសារខ្ញុំមានបញ្ហាជាមួយនឹងម៉ាស៊ីនកន្លែងទីបោះពុំអញ្ចឹងណាចង់ទៅសភៅខ្លះក៏បានលឿនខ្លះក៏បានយូរតែមួយរយៈក្រោយនេះអត់អីទេគឺយើងព្យាយាមធ្វើឲ្យបានលឿនជួនអញ្ចឹងណាព្រោះដោយសារសភៅជួនកាលអញ្ចឹងទៅវាច្រើនតពណ៌អញ្ចឹងទៅហើយណាមួយការធ្វើសភៅនោះវាមិនមែនមានតែយើងមានគេនៅដីគេធ្វើសភៅធ្វើឯកសារផ្សេងៗដែរអញ្ចឹងណាអញ្ចឹងទៅយើងត្រូវចាំវេនពីកន្លែងរងពងគេធ្វើឲ្យយើងពួកដោយសារខ្ញុំព្រីងវាមកក្នុងចំនួនតិចទេអញ្ចឹងវាតាមចំនួនដែលយើងកំងអញ្ចឹងណាហ្នឹងហើយអូខេហើយខ្ញុំមានសភៅរកជាតិអសុទ្ធផ្សេងៗទៀតដែរអានេះជារកជាតិអសុទ្ធកម្ពុជានេះខ្ញុំមាន5ភាគពេញជាសភៅនោះមិនមែនជាហ្វាលទេខ្ញុំដាក់លុបណាសម្រាប់តម្លៃទាំងអស់គ្នាអាចឆ្លាតសួរខ្ញុំបាននៅតាម Telegram ក្នុង Telegram ខ្ញុំណាខ្ញុំនឹងដាក់លេខ Telegram ខ្ញុំនៅក្នុង subtitle video របស់ខ្ញុំនិងនៅក្នុង comment box ខាងក្រោមជូនទាំងអស់គ្នាហើយឥឡូវខ្ញុំឲ្យមើលសភើផ្សេងទៀតអានេះគឺខ្ញុំមានមួយទៀតនេះគឺ600រូបមន្តអានេះក៏ល្អដែរសម្រាប់ឲ្យយើងចេះសំថ្នាំអីអីខ្លួនឯងអញ្ចឹងណាពោសភើអានេះគឺមុននឹងគេបោះពុំមកគឺឆ្លងកាត់អ្នកជំនាញពីក្រសួងសុខាភិបាលមកហើយក៏បានស្រាវជ្រាវអញ្ចឹងណាហើយបច្ចុប្បន្នសភើនេះអត់មានលក់នៅតាមបណ្ណាគារទេណាបងប្អូនហើយក៏គេអត់មានលក់នៅលើអង្គការដែរគឺគេមិនសម្រាប់លក់តែម្ដងតែដោយសារខ្ញុំគិតថាកន្លងមកលោកគ្រូដែលគាត់រៀនឆ្នាំខ្មែរមួយចំនួនក៏ដូចជាអ្នកដែលគាត់ស្រាវជ្រាវរោគអាជីពហ្នឹងគាត់ខ្វះព័ត៌មានឯកសារអញ្ចឹងទៅបានខ្ញុំសម្រាប់ចិត្តធ្វើសភៅនឹងចែកទាំងអស់គ្នាអញ្ចឹងណាហ្នឹងហើយចែកជូនទាំងអស់គ្នាដើម្បីទុកជាប្រយោជន៍ទៅថ្ងៃក្រោយក៏ដូចជាសម្រាប់ការស្រាវជ្រាវរបស់ខ្ញុំក៏ជាអ្នកស្រាវជ្រាវរោគជាតិម្នាក់ដែរតែគាត់ខ្ញុំអត់ base ទៅលើអត់ផ្ដោតទៅលើរោគជាតិអសុបអញ្ចឹងណាខ្ញុំផ្ដោតទៅលើត្រឹមតែការស្រាវជ្រាវព័ត៌មានទូទៅអំពីរោគជាតិទេអូខេហ្នឹងហើយអានេះសភៅមួយទៀតក៏រោគជាតិអសុបដែរហើយខ្ញុំនៅមានសភៅផ្សេងផ្សេងច្រើនទៀតណាទាំងអស់គ្នាអាចឆាតមកតាម Telegram ខ្ញុំមកចាំខ្ញុំនឹងផ្ញើរូបជូនអ្នកនរគ្នាមើលថាមានសភើវិខ្លះដែលខ្ញុំមានពាក់ព័ន្ធជាមួយរោគជាតិខ្ញុំមានច្រើនទៀតមិនមែនត្រឹមរោគជាតិទេមានបព្វធមមានអីគ្រប់ផ្នែកបើសិនទាំងអស់គ្នាចង់បានសភើអីអាចគុំនៅ comment ឬមួយក៏ឆាតប្រាប់ខ្ញុំទៅថាអូបងខ្ញុំចង់បានសភើពាក់ព័ន្ធមួយរោគជាតិជាមួយសัตว์ឬក៏ជាមួយបព្វធមប្រពៃណីអរិយធម៌ខ្ញុំមានតែអស់ហ្មងសម្រាប់ជា collection សភៅកម្រជាពិសេសវចនានុក្រមខ្ញុំមានច្រើនប្រភេទដែរមានច្រើនភាសាទីផងហ្នឹងហើយអូខេអញ្ចឹងថ្ងៃហ្នឹងខ្ញុំមានតែប៉ុណ្្នឹងឯងហើយចាំជួបគ្នានៅវីដេអូក្រោយខ្ញុំនឹងសេចក្តីខ្ញុំនឹងផ្សាយសព្វផ្សាយពីប្រភេទរបស់ជាតិចៃជូនអ្នកគ្នាទៀតហើយអញ្ចឹងសូមជួយ subscribe YouTube channel ផងសម្រាប់អ្នកដែលគាត់
បានឃើញវីដេអូ YouTube ខ្ញុំថ្មីក៏ដូចជាអ្នកដែលគាត់បានsubscribe ខ្ញុំរួចហើយតើតឹងរងចាំវីដេអូខ្ញុំយ៉ាងយូរហើយខ្ញុំសុំទោសពិតមែនដែលខ្ញុំខានចេញវីដេអូយូរព្រោះដោយសារតែខ្ញុំមានការរវល់ខ្លាំងដែរណាហ្នឹងហើយអូខេអញ្ចឹងឯងមានតែប៉ុណ្្នឹងឯងហើយសូមឲ្យសុខសប្បាយទាំងអស់គ្នាបាយបាយ